ឆ្វេងដល់ឆ្វេងបុកកណ្ដាលកែឆ្វេងដល់ឆ្វេងពី3ដៃ4ដៃបាត់កែឆ្វេងថែមកែងជាបន្តទៅពីគីងកងទាត់ឆ្វេងយកទៅកោពីគីងកង បាទសូមសម្លេងហូមួយកូនក្រហមថវិកា20ម៉ឺនរៀល បង្គោលស បាទស្វាគមន៍ភ្លាមបាទប៉ះចំប្រដាប់ការពារឥឡូវនេះបាទសូមសម្រួលបច្ចេកទេសបន្តិចសិនបាទសម្រាប់បាទទៅខាងបង្គោលសពីកីឡាករគុណខ្មែររបស់យើងហើយបង្គោលខៀវកំពុងតែចាក់ទឹកកម្រិតបាទយើងទស្សនារូបភាពបង្ហាញជូនត្រង់នេះអាយយយបាទទាត់ឆ្វេងរបស់គីងកុងបាទប៉ះចំកន្លែងឈឺរបស់កូននាគសបាទឆ្លងដែនបាទទាត់ឆ្វេងឲ្យបាយមិញបាទតែយ៉ាងណាប៉ាន់សែងឡេបាទគាត់ប្រាប់ថាអត់អីទេលោកគ្រូបាទចាក់ទឹកអម្រិតកាត់បន្ថយការឈឺចាប់បន្តិចមកហើយពុកម៉ែបងប្អូននេះទៅថាសាទរមែនទែនជាមួយនឹងការប្រកួតមួយនេះបាទយើងទស្សនាការប្រកួតជាបន្តទៀត បាទអរគុណច្រើនបន្តទស្សនាទាត់ឆ្វេងរន្ទះជើងជុតសមុទ្របាទពីរិទ្ធីគីងកុងបាទសែនលេខកពុកកបល្អស្មើគីងកុងតែម្ដងបាទអសម្លក់សម្លឹងដើរចូលដើរចូលញាក់អត់តន់ចេញក្បាច់អត់តន់ចេញស្នៀតឡើយគៀងពីសែនលេខទាត់ស្ដាំអត់ដល់ក៏ដៃទេទាត់ឆ្វេងសែនលេខមិនសមអញគេមកបោះប្លង់បោះគោលដៅគេឲ្យទឹករៀមឆ្មងផងថ្ងៃនេះឡើងប្រគល់ខ្លួនឯងទាត់ឆ្វេងទៅវិញពីរិទ្ធីគីងកុងបាទថ្នាលគុណភាពបាទគឺកើតចេញពីគ្រុឌគុណខ្មែរបាទតែងតែផ្ដល់ឱកាសដល់ថ្នាលគ្រប់បាទបណ្ដាខេត្តបាទមកពីបណ្ដាក្លឹបអ ច្លោដូចគ្នាម្នាក់ឡងឆ្វេងម្នាក់ទៀតឡងស្ដាំបាទទាត់ឆ្វេងប្រហោពីចម្ងាយពីរិទ្ធីគីងកុងដេញតាមមកវិញច្លោបតាតន់ចូលដល់ហើយពីសិនលេកសិនលេកញាក់ចេញញាក់ចូលហ៎ការប្រកួតគឺ5ទឹកវិញដេញតាមទៅវិញពីគីងកុងទាត់ឆ្វេងចូលក្តីខំពីរិទ្ធីគីងកុងប្រែទៅមុខទេសិនលេកញាក់ច្លោមកវិញបាទញាក់ដូចគ្នាហើយក៏ទាត់ស្ដាំពីសិនលេកសូមអត់ឆ្វេងពីរិទ្ធីគីងកុងរៀបរំតាមចង្វាក់ភ្លេងមានក្បាច់មានស្នៀតមានសិល្បៈរៀងរៀងខ្លួនបាទសុទ្ធសឹងតែជាអ្នកដែលបកកែសុទ្ធសឹងតែអ្នកដែលដឹងពីស្នៀតព្រោះថាសិនលេកនេះធ្លាប់ទស្សនាផ្ទាល់ការប្រកួតរបស់គីងកុងអត់ទាត់ឆ្វេងប្រហែលដេញតាមចូលបាទក៏ប៉ុន្តែថែមមួយដៃឆ្វេងជាបន្តទៀតពីរិទ្ធីគីងកុងបាទអត់ទាត់កាប់គោលជើងក្រោមពីរិទ្ធីគីងកុងបាទសែនលេកក៏បកទាត់ឆ្វេងថែមឆ្វេងដាក់ឆ្វេងមួយដៃពីចាំឆ្វេងដាក់ឆ្វេងបុកកណ្ដាលកែឆ្វេងដាក់ឆ្វេងពី3ដៃ4ដៃបុកកែឆ្វេងថែមចេញជាបន្តទៀតពីគីងកុងទាត់ឆ្វេងចូលទៅក្រោមពីគីងកុង បាទសូមសម្លេងហូមួយ 1 2 3 4 5 6 7 8ប្រកួតបន្តចាចាប់ទឹកទី1 បាទអូយបាទពិតជាជួចិត្តមែនទែនបាទជិះឃើញថាបាទចាប់ទឹកទី1កន្លងទៅបាទធ្វើឲ្យកីឡាករថៃបាទរាប់ដល់8បាទក្នុងនោះវត្តមានគណៈធិបតីបាទអាដាមវ័យសំណាងអ្នកញ៉ាស្មាងវឌ្ឍនៈរួមជាមួយនឹងអាដាមខមវុធីឧបត្ថម្ភបន្ថែមដល់រដ្ឋីគីងកុងថវិកា20ម៉ឺនរៀលបាទសរុបគឺរដ្ឋីគីងកុងទទួលបានថវិកា40ម៉ឺនរៀលហើយបាទចប់ទឹកទី1តាន់បាទកីឡាករប៉ាសិលេបានងាកទៅលោកគ្រូថាលោកគ្រូខ្ញុំគួរធ្វើមិនចេះសម្រាប់ទឹកទី2បាទយើងទស្សនារូបភាពបង្ហាញជូនកាលពីទឹកទី1បាទទាត់ឆ្វេងលុកឆ្វេងរបស់រដ្ឋីគីងកុងស្ទូចូលទៅបាទទាត់ឆ្វេងកាត់បាទកីឡាករបាទប៉ាសិលេបាទព្យាយាមបាទកាត់កែងសងមកវិញបាទព្យាយាមរាប់រាប់ជាប់វិញបត់កែងឆ្វេងរបស់គីងកុងបាទបត់កែងឆ្វេងមួយទៀតបាទប៉ាសិលេគឺព្យាយាមកាត់កែងស្ដាំក៏ប៉ុន្តែអត់ដល់អត់ចំគោលដៅនេះគាត់ព្យាយាមបាទសព្រះរៀមបាទបដូរកែងគ្នាទៅមកអាយយបាទការប្រកួតគីឡូស្រាលក៏ប៉ុន្តែកែងអស់តបាទកែងបាទកែងជួចិត្តជាងគូឯងបាទគូគីឡូធំមួយចំនួនទៀតនេះបាទការបង្ហាញជូននៅរូបភាពទឹកទី1បាយមិញបាទយើងត្រៀមការប្រកួតជួចិត្តជាបន្តទៀត អ្នកឲ្យទឹកចេញក្រៅក្រុតគុណខ្មែរគូទី3គឺជាគូប្រកួតដណ្ដើមប្រាក់លានរវាងកម្ពុជាថៃទឹកទី2 បាទយើងរៀនទស្សនាការប្រកួតជាបន្តទៀតទឹកទី2បាទបងប្អូនកំពុងតែទស្សនាបាទជាង 50K បាទចូលរួមជួយ share ឡើងជាបន្តទៀតបាទបង្គោលក្រហមកីឡាករគុណខ្មែររិទ្ធីគីងកុងបាទទាត់មកជើងឆ្វេងនេះទាត់ចំថងប្រាក់បាទវត្តមានគណៈធិបតីឧបត្ថម្ភបន្ថែមដល់គីងកុងថវិកា20ម៉ឺនរៀលបាទសរុបគឺ60ម៉ឺនរៀលបាទទាត់ឆ្វេងគីងកុងបាទទាត់ស្ដាំរបស់ប៉ាសិលេកបាទធាក់ស្ដាំបាទការប្រកួត5ទឹកក៏ប៉ុន្តែបាទមួយទឹកគឺ2នាទីតែប៉ុណ្ណោះអាយយ 2 បាទ 3 រាប់ជាបន្តទៀត4 5 បាទ5 6 7 អូហូយបាទអបអរសាទរទៅដល់បាទកីឡាករគុណខ្មែររិទ្ធីគីងកុងបាទជាមួយនឹងជ័យជំនះដ៏អស្ចារ្យ បាទវត្តមានគណៈធិបតីទាំង3រូប ប្តីអរគុណទៅដល់វត្តមានពុកម៉ែបងប្អូនបាទអរគុណទៅដល់ក្មួយៗកីឡាករទាំងពីរពូកែពូកែដូចគ្នាហើយអបអរសាទរទៅដល់រិទ្ធីគីងកុងដែលបានយកឈ្នះដៃគូនៅក្នុងទឹកទី2ប៉ុន្តែយ៉ាងណាបងប្អូននៅវ័យក្មេងបែបនេះឈ្នះចាញ់គឺជារឿងធម្មតានៃកីឡាឈ្នះទទួលបានបទពិសោធន៍ថ្មីមួយទៀតហើយមិនទទួលបានជ័យជំនះក៏ទទួលបានបទពិសោធន៍ថ្មីមួយទៀតបាទកីឡាគឺរស់ក្នុងសន្តិភាពកីឡាគឺមិនមានទេការរើសអើងជាតិសាសន៍និងពណ៌សម្បុរបាទសូមសម្លេងមួយទៀតបងប្អូនអរគុណស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការបាទ ចាសសូមអរគុណជ័យជំនះបានទៅកីឡាករបង្គោលក្រហមរិទ្ធីកេងកុងដែលបានផ្ដួលឲ្យដៃគូបង្គោលខៀវសេតបេតសែនលេខសន្លប់នៅក្នុងទឹក